ជំរាបសួរបងប្អូនជារួមជាទីគោរពថ្ងៃនេះគឺជាថ្ងៃសុក្រ6កើតខែចេឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី10ខែមិថុនាគ្រិស្តសករាជ2016នៅពេលនេះនាងខ្ញុំយូចន្ទធានីសូមអញ្ជើញបងប្អូនជារួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅលោកសំរងស៊ីបញ្ជាក់ពីគោលជំហររបស់សហព័ន្ធសហជីពអន្តរជាតិចំពោះលោករងឈុនលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រមនសិការខ្មែរបានលើកឡើងឲ្យដឹងតាមរយៈប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីបានបញ្ជាក់ថាសហព័ន្ធសហជីពអន្តរជាតិដែលតំណាងឲ្យពលករ180លាននាក់នៅក្នុង162ប្រទេសបានប្រមានរដ្ឋាភិបាលទីក្រុងភ្នំពេញមិនឲ្យប៉ះពាល់លោករងឈុនដែលជាអតីតប្រធានសហភាពសហជីពកម្ពុជាហើយបច្ចុប្បន្នជាសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគេហទំព័រមនសិការខ្មែរដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកសំរងស៊ីបានបញ្ជាក់ថាសហព័ន្ធសហជីពអន្តរជាតិបានឲ្យដឹងថាអញ្ញាធរប្រទេសកម្ពុជាសប្តាហ៍ថ្ងៃកំពុងប្រើល្បិចតាមរយៈតុលាការដើម្បីដកលោករងឈុនពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហើយប្រើល្បិចតាមរយៈរដ្ឋសភាមិនឲ្យមានការជ្រើសរើសសមាជិកឯករាជ្យណាម្នាក់ទៀតជំនួសលោករងឈុននៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសំរងស៊ីបានបន្តថាល្បិចទាំងអស់នេះមានបំណងប៉ះពាល់តលយៈភាពនៅក្នុងសមាជិកភាពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីឲ្យគណៈបកប្រជាជនកម្ពុជាមានឱកាសលួចបន្លំសិលឹកឆ្នោតដោយមុនទៀតគូបញ្ជាក់ថាលោករងឈុនត្រូវបានតុលាការចោទប្រកាន់ពាក់ព័ន្ធនឹងអំពើហិង្សាដោយចេតនាធ្វើឲ្យខូចខាតទ្រព្យសម្បត្តិសាធារណៈដោយចេតនានិងគំរាមកំហែងប្រមាថយោបាយជាឧបសគ្គដល់ចរាចរណ៍សាធារណៈដែលកើតឡើងពីការទៀមទារបស់លោកនៅផ្លូវវែងស្រេងដើម្បីឲ្យរដ្ឋាភិបាលដំឡើងប្រាក់ឈ្នួលដល់កម្មករនិយោជកកាលពីឆ្នាំ2014ជុំវិញបញ្ហាខាងលើនេះអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាបានវាយតម្លៃថាប្រសិនបើលោករងឈុននិងលោកនីចរិយាអវត្តមានពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនោះដំណើរការនៃការបោះឆ្នោតនឹងប្រព្រឹត្តទៅខុសប្រក្រតីហើយចំនួននយោបាយអាចនឹងផ្ទុះឡើងនៅក្នុងអំឡុងពេលនៃការបោះឆ្នោតនិងក្រោយការប្រកាសលទ្ធផលបោះឆ្នោតដោយមិនខុសពីទស្សនវិជ្ជានៃការបោះឆ្នោតក្នុងអាណត្តិមុនៗនោះទេអគ្គលេខាធិការ UN អំពីវិនិយោគឲ្យបាក់ទាំងពីរចរចាគណៈប្រួយបារម្ភស្ថានភាពនយោបាយនៅកម្ពុជាលោកអ្នកនាងជាទីមេត្រីបើយោងតាមគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងថាអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនបានសម្ដែងការប្រួយបារម្ភលើស្ថានភាពនយោបាយនៅកម្ពុជាដោយអំពីវិនិយោគឲ្យមានការចរចានិងបន្តវប្បធម៌សន្តិភាពរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិការិយាល័យអ្នកនាំពាក្យអង្គការសហប្រជាជាតិបានឲ្យដឹងថាលោកបានគីមូនបានទូរស័ព្ទមករដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនកាលពីល្ងាចថ្ងៃអង្គារការិយាល័យអ្នកនាំពាក្យបានដកស្រង់ខ្លឹមសារនៃកិច្ចសន្ទនានោះផ្សព្វផ្សាយនៅលើ website របស់ខ្លួនថាអគ្គលេខាធិការលោកបានគីមូនបានសម្ដែងការព្រួយបារម្ភរបស់លោកអំពីរបាយការណ៍នៃការបំផិតបំភ័យលើមនុស្សជាច្រើនការយាយីនិងការចាប់ខ្លួនក្នុងនោះរួមមានមន្ត្រីសង្គមស៊ីវិលបុគ្គលិកនិងមានសមាជិកស្ថាប័នកោជបសមាជិកបកប្រឆាំងនិងការបំផិតបំភ័យប្រព័ន្ធផ្សព្វផ្សាយជាដើមអគ្គលេខាធិការក៏បានបង្ហាញសេចក្តីសង្ឃឹមថារដ្ឋាភិបាលកម្ពុជានឹងធានាការគោរពសិទ្ធិមនុស្សឲ្យបានពេញលេញរួមមានសេរីភាពនៃការបញ្ចេញមតិសមាគមនិងការប្រមូលផ្តុំលោកបានអំពាវនាវឲ្យមានការបន្តនៃវប្បធម៌សន្តិភាពរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិ
អ្នកនាំពាក្យក្រសួងការបរទេសលោកជុំសុនតរីអះអាងថាលោកមិនទាន់បានដឹងពីការសន្ទនារវាងលោករដ្ឋមន្ត្រីប្រាក់សុខុនជាមួយនឹងអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមុននេះនៅឡើយទេគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងសាទរចំពោះអ្វីដែលលោកបានគីមុនបានលើកឡើងនេះដោយថាគណៈបកប្រឆាំងជាគណៈបករងគ្រោះចំពោះស្ថានភាពនយោបាយសពថ្ងៃនេះលោកបន្តថែមថាចំពោះពួកយើងដែលជាគណៈបកប្រឆាំងដែលកំពុងតែរងគ្រោះនឹងយើងបារម្ភមែនតែនហើយយើងចង់ដោះស្រាយធ្វើយ៉ាងណាឲ្យស្ថានភាពវិលទៅរកភាពដើមវិញដើម្បីធានាឲ្យដំណើរការបោះឆ្នោតឆ្នាំ2017និង2018នឹងវាប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌លោកអេងឆៃអៀងឲ្យដឹងដែរថារហូតមកដល់ពេលនេះគណៈបកប្រឆាំងមិនទាន់បានទទួលការឆ្លើយតបណាមួយពីគណៈបកកាន់អំណាចចំពោះសំណើសុំចរចានៅឡើយទេទន្ទឹមទៅនឹងការបង្ហាញកង្វល់របស់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូននេះសភាសហគមន៍អឺរ៉ុបកាលពីម្សិលមិញក៏បានចេញសេចក្តីសម្រេចរបស់ខ្លួនមួយដែលបានបង្ហាញកង្វល់របស់ខ្លួនផងដែរដោយថាស្ថានភាពកាន់តែអាក្រក់ចំពោះគណៈបកប្រឆាំងនិងសកម្មជនការពារសិទ្ធិមនុស្សស្ថាប័នមួយនេះក៏បានថ្កោលទោសចំពោះអំពើហិង្សាការឃុំខ្លួនការចោទប្រកាន់និងការកាត់ទោសចំពោះអ្នកទាំងនេះសភាសហគមន៍អឺរ៉ុបក៏អំពាវនាវឲ្យអាជ្ញាធរកម្ពុជាទម្លាក់ចោលការចោទប្រកាន់នានាប្រឆាំងទៅនឹងមេបកប្រឆាំងសមាជិករដ្ឋសភានិងប្រសិទ្ធិរបស់គណៈបកនេះជាមួយគ្នានេះដែរសភាសហគមន៍អឺរ៉ុបក៏អំពាវនាវឲ្យមានការដោះលែងសកម្មជនសិទ្ធិមនុស្សសមាគមការពារសិទ្ធិមនុស្សអាត64រូបនិងអគ្គលេខាធិការរងគោជបមួយរូបផងដែរមិនត្រឹមតែប៉ុណ្ណោះសភាសហគមន៍អឺរ៉ុបក៏បានអំពាវនាវឲ្យអាជ្ញាធរទម្លាក់បទចោទប្រឆាំងសមាជិកគយជបលោករងឆុនផងដែរកាលពីថ្ងៃទី19ខែឧសភាគណៈបកប្រឆាំងបានផ្ញើលិខិតមួយច្បាប់ទៅកាន់អគ្គលេខាធិការអង្គការសហប្រជាជាតិដោយអំពាវនាវឲ្យបើកកិច្ចប្រជុំជាបន្ទាន់មួយនៃប្រទេសហត្ថលេខីកិច្ចព្រមព្រៀងទីក្រុងប៉ារីសដើម្បីធានានូវសុវត្ថិភាពដំណើររាជបកប្រឆាំងនិងជួយឲ្យមានស្ថិរភាពសម្រាប់ការបោះឆ្នោតនៅឆ្នាំ2017និង2018គណៈបកប្រឆាំងក៏បានលើកឡើងថារដ្ឋាភិបាលបានប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីបំផិតបំភ័យសមាជិកបកប្រឆាំងផងដែររហូតមកដល់ពេលនេះសញ្ញានៃការចរចារវាងបកទាំងពីរមិនទាន់មាននៅឡើយទេគណៈបកប្រឆាំងបានអំពាវនាវឲ្យមានការចរចាជាបន្តដើម្បីដោះស្រាយបញ្ហានយោបាយបច្ចុប្បន្នទោះជាយ៉ាងណាកាលពីថ្ងៃទី7ខែមិថុនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាស្ថានភាពនយោបាយនៅកម្ពុជាមិនមានវិបត្តិដោយការលើកឡើងរបស់បកប្រឆាំងនោះទេលោកក៏ធ្លាប់អំពាវនាវកុំឲ្យបរទេសលោកដៃចូលកិច្ចការផ្ទៃក្នុងកម្ពុជាក្នុងស្ថានភាពនយោបាយបច្ចុប្បន្នគណៈបក្សសង្គ្រោះជាតិបានដាក់លិខិតថ្វាយព្រះមហាក្សត្រដើម្បីស្នើព្រះរាជអន្តរាគមន៍ឲ្យជួយរកដំណោះស្រាយនយោបាយនិងកុំឲ្យមានការចាប់ខ្លួនប្រធានស្ដីទីបកប្រឆាំងលោកកឹមសុខាគណៈបកប្រឆាំងក៏បានព្រមានថានឹងធ្វើមហាបតកម្មអហិង្សាបើសិនជាមានការចាប់ខ្លួនលោកកឹមសុខាសហភាពអឺរ៉ុបប្រចាំនៅប្រទេសកម្ពុជាបានអំពាវនាវឲ្យបញ្ឈប់ការយាយីផ្នែកតុលាការលើលោកកឹមសុខាចំណែកស្ថានទូតអាមេរិកប្រចាំប្រទេសកម្ពុជាបានជំរុញឲ្យរដ្ឋាភិបាលនិងគណៈបក្សសង្គ្រោះជាតិបន្តការចរចាជាបន្តដើម្បីស្វែងរកដំណោះស្រាយនយោបាយដោយស្ថានទូតសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងពីការពនប៉ងចាប់ខ្លួនលោកកឹមសុខាទោះជាយ៉ាងណាក៏ដោយក្រសួងការបរទេសកម្ពុជាបានចាត់ទុកសេចក្តីថ្លែងការណ៍របស់សហភាពអឺរ៉ុបនៅកម្ពុជានិងស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាជាការជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជានិងថាអង្គទូតទាំងនោះមិនយល់ពីការអនុវត្តច្បាប់នៅកម្ពុជាគួរបញ្ជាក់ថាកាលពីថ្ងៃទី2ខែឧសភាតុលាការបានសម្រេចចោទប្រកាន់មន្ត្រីការពារសិទ្ធិមនុស្សអាត64រូបនិងមន្ត្រីកោះជបពីបទសុកប៉ាន់សាក់សៃនិងសំគំនិតសុកប៉ាន់សាក់សៃ
មន្ត្រីអាត់ហុកទាំង4រូបរួមមានលោកនីសុខាលោកយីសុកសានលោកណៃវងដានិងលោកស្រីលឹមមូនីចំណែកអតីតមុខលឹករបស់អាត់ហុកលោកនីចរិយាដែលទៅតែទទួលបានតំណែងជាអគ្គលេខាធិការរងគោចបត្រូវបានតុលាការចាប់ប្រកាន់ពីបទសំគំនិតសុកប៉ាន់ស័ក្តិសិទ្ធិអង្គការសិទ្ធិមនុស្សជប៉ុនទទូចឲ្យកម្ពុជាដោះលែងអ្នកការពារសិទ្ធិមនុស្សនិងបញ្ចប់ហិង្សានយោបាយលោកអ្នកនាងជាទីមេត្រីងារមកអែព័ត៌មានពីគេហទំព័រមណ្ឌលព័ត៌មានស្រីកម្ពុជាបានចុះផ្សាយឲ្យដឹងតាមរយៈអង្គការសិទ្ធិមនុស្សអន្តរជាតិមួយដែលមានមូលដ្ឋាននៅប្រទេសជប៉ុនបានទទូចឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងអ្នកការពារសិទ្ធិមនុស្សនិងមន្ត្រីកោជបដែលពួកគាត់ត្រូវបានឃុំខ្លួនករណីនាងខុមច័ន្ទដារ៉ាទីហៅស្រីមុំហើយត្រូវបញ្ចប់ហិង្សានយោបាយសេចក្តីថ្លែងការណ៍របស់អង្គការសិទ្ធិមនុស្សជប៉ុន Human Rights Now ដែលបានផ្ញើមកកាន់សារអ៊ីមែលរបស់មណ្ឌលព័ត៌មានស្រីកម្ពុជានៅថ្ងៃពុធទី8ខែមិថុនាកន្លងទៅនេះបានទទូចឲ្យអាជ្ញាធរកម្ពុជាប្រកាន់យកនៅ4ចំណុចខាងក្រោមនេះត្រូវដោះលែងលោកនីសុខាលោកណៃវងដាលោកយីសុកសានលោកស្រីលឹមមូនីលោកនីចរិយានិងទម្លាក់ចោលបទចោទប្រឆាំងលោកសឹមសាលីមន្ត្រីអង្គការសហប្រជាជាតិត្រូវធានាថាអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជាមានលទ្ធភាពបំពេញការងាររបស់ពួកគេដោយគ្មានការភ័យខ្លាចត្រូវអនុវត្តតាមអនុសាសន៍របស់ស្នងការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដែលបានស្នើឲ្យកម្ពុជាអនុវត្តក្រៅពីបានលើកឡើងខាងលើនេះអង្គការសិទ្ធិមនុស្សជប៉ុនបានហៅការចាប់ខ្លួនអ្នកការពារសិទ្ធិមនុស្សដែលមកពីសមាគមការពារសិទ្ធិមនុស្សអាតហុកនិងការធ្វើទុកបុកម្នេញនយោបាយថាជាការបំពេញធ្ងន់ធ្ងរសន្និធិសញ្ញាអន្តរជាតិដែលកម្ពុជាជាភាគីហត្ថលេខី1ដែរនោះជាមួយគ្នានេះ Human Rights Now ក៏បានរិះគន់អង្គភាពប្រឆាំងអំពើពុករលួយថាអនុវត្តទូនាទីរបស់ខ្លួនដោយក្រោមឥទ្ធិពលនយោបាយកាលពីថ្ងៃទី8ខែមិថុនាកន្លងទៅនេះអង្គការអន្តរជាតិចំនួន41ស្ថាប័នដែលមានស្ថានភាពនៅប្រទេសកម្ពុជាបានចេញសេចក្តីថ្លែងការណ៍រួមមួយដោយអំពាវនាវឲ្យរដ្ឋាភិបាលកម្ពុជាលើកកម្ពស់សិទ្ធិជាមូលដ្ឋានរបស់ពលរដ្ឋនិងសេរីភាពបញ្ចេញមតិនៅកម្ពុជាសេចក្តីថ្លែងការណ៍រួមដែលផ្ញើជូនរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនក្រុមអង្គការទាំង41នោះបានកត់សម្គាល់ថាព្រឹត្តិការណ៍ដែលកើតឡើងថ្មីៗនេះពួកគេជឿថារដ្ឋាភិបាលបានចាត់ទុកអង្គការសង្គមស៊ីវិលមួយចំនួនដែលកំពុងធ្វើការលើកកម្ពស់គណនេយ្យភាពនិងដំឡាភាពថាជាការគម្រាមកំហែងដល់ស្ថិរភាពនៅក្នុងប្រទេសកម្ពុជានៅក្នុងសេចក្តីថ្លែងការណ៍ដដែលនេះក្រុមអង្គការទាំងនោះបានស្នើថាឲ្យរដ្ឋាភិបាលបញ្ឈប់ការយឺយតាមផ្លូវតុលាការទៅលើការសម្ដែងមតិរបស់ប្រជាពលរដ្ឋនិងការធានាឲ្យមានការចូលរួមតាមបែបប្រជាធិបតេយ្យករណីរបស់មន្ត្រីសិទ្ធិមនុស្សសមាគមអាត់ហុកនិងមន្ត្រីកោជបមានអង្គការសិទ្ធិមនុស្សជាតិអន្តរជាតិនិងសហភាពអឺរ៉ុបសហរដ្ឋអាមេរិកអង្គការសហប្រជាជាតិក៏បានទាមទារឲ្យកម្ពុជាដោះលែងអ្នកទាំងនេះផងដែរលោកកែមលីប្រកាសទទួលខុសត្រូវចំពោះមុខច្បាប់រឿងយួនបំបីឆ្នាំបាយខ្មែរបងប្អូនជនរួមជាតិជាទីមេត្រីព័ត៌មានពីគេហទំព័រមនោរម្យបានចុះផ្សាយឲ្យដឹងតាមរយៈការវិភាគរបស់អ្នកស្រាវជ្រាវផ្នែកសង្គមលោកកែមលីទៅលើករណីយួនវាយបំបីឆ្នាំបាយខ្មែរបានដើរទៅដល់ដំណាក់កាលមួយដែលរូបលោកផ្ទាល់បានអះអាងនៅក្នុងការអះអាងនេះថាលោកនឹងទទួលខុសត្រូវនៅចំពោះមុខច្បាប់តើករណីនេះលោកកែមលីមានការពន្យល់បែបណាការវិភាគរបស់លោកកែមលីបានចូលមកដល់របបថ្មីថាលោកនឹងទទួលខុសត្រូវនៅចំពោះមុខច្បាប់ទៅលើករណីដែលបានលើកឡើងតាក់ទងទៅនឹងសំណេរអត្ថាធិប្បាយមួយដែលលោកដាក់ចំណងជើងថាឆ្នាំបាយខ្មែរត្រូវយួនវាយបំបែកលោកបានពន្យល់ថាមុខរបរធំធំរបស់ខ្មែរតាំងពីសម័យដើមនិងកន្លងមកគឺធ្វើស្រែចម្ការនេសាទនិងទទួលផលពីអនុផលធម្មជាតិដើម្បីចិញ្ចឹមកូន
ចៅនិងបានទទួលការសិក្សាដែលមានគុណភាពលោកបានបញ្ជាក់បន្តថាប៉ុន្តែជាផលអវិជ្ជមានយួនបានវាបំបែកមុខរបរឬឆ្នាំងបាយខ្មែរតាមរយៈ5ចំណុចគេហទំព័រមនោរម្យដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈលោកកែមលេងបានបញ្យល់ពីការបំបែកឆ្នាំងបាយខ្មែរពីសំណាក់យួនទាំងនោះដែលទស្សនាវដ័យមនោរម្យអង្គហ្វូសូមដកស្រង់ទាំងស្រុងមកជម្រាបជូនដូចតទៅឆ្នាំងបាយទី1មុខរបរនេសាទត្រូវបានយួនវាកំទេចតាមរយៈការប្រើប្រាស់ឧបករណ៍ល្មើសច្បាប់នៅគ្រប់ផ្ទៃទឹកដូចជាតំបន់ឈ្នុកទ្រូតំបន់ចុងឃ្នៀតំបន់តាមដងទន្លេមេគង្គតំបន់សមុទ្រលក្ខនិងលក្ខលើពីនេះចំនួនអ្នកនេសាទយួនកាន់តែច្រើនដែលធ្វើឲ្យចំនួនអ្នកនេសាទខ្មែរបានថយចុះនិងបរិមាណត្រីក្នុងទឹកនិងត្រីនេសាទបានប្រចាំថ្ងៃកាន់តែថយពីមួយថ្ងៃទៅមួយថ្ងៃចុងបញ្ចប់ខ្មែរខ្លាចទៅជាទេសកលទៅនៅក្រៅស្រុកឆ្នាំបាយទី2មុខរបរកសិកម្មត្រូវបានពលរដ្ឋបោះបង់ចោលជាបណ្ដាបណ្ដាដោយសារតែការបង្កាត់ពូជកសិកម្មពីយួនពូជមិនអាចបង្កកូនបាននិងទិន្នផលបានច្រើនតែត្រូវការដំឡៃដើមទុនខ្ពស់ដែលប្រើជីគីមីលើពីនេះទំនិញកសិកម្មត្រូវក្របដណ្ដប់ដោយទំនិញយួនដោយរដ្ឋយួនជួយជំរុញចិត្តគេឲ្យប្រកបកសិកម្មអាជីពនិងចំណាយទុនតិចទិន្នផលខ្ពស់ទំនិញកសិកម្មខ្មែរបែរជាមិនអាចប្រណាំងនឹងទីផ្សារដែលការហូរចូលលើលប់និងសម្រាប់ដំឡៃផលិតផលកសិកម្មខ្មែរទីបំផុតខ្មែរខ្លាចទៅជាទេសកលទៅនៅក្រៅស្រុកឆ្នាំបាយទី3នៅពេលដែលដីសម្បត្តិសេដ្ឋកិច្ចផ្ដល់ឲ្យក្រុមហ៊ុនយួនច្រើនកម្មករយួនត្រូវមកចំនួនច្រើននិងជាពិសេសកសិករខ្មែរធ្លាប់តែលក់ឲ្យយួនបានចំណេញតែឥឡូវយួនមានទីតាំងដាំកសិករច្រើនលើលប់នៅលើទឹកដីខ្មែរទីបំផុតចំការកសិករខ្មែរមួយចំនួនអាចត្រូវលក់ឲ្យយួនដោយគ្មានទីផ្សារនិងខាតទុនដែលលក់បានតម្លៃថោកកម្មករក៏បាត់ឆ្នាំងបាយនិងក្រុមហ៊ុនខ្មែរក៏មានស្ថានភាពអាក្រក់និងមុខរបរជនជាតិដើមភាគតិចក៏ត្រូវបាត់បង់ឆ្នាំបាយទី4នៅពេលដែលជនជាតិយួនហូរចូលខុសច្បាប់ច្រើនលើលប់សិប្បកម្មសហគ្រាសនិងចំនួនមួយចំនួនរបស់ខ្មែរត្រូវចំនួនដោយយួននោះទៅអនាគតឆ្នាំបាយនេះត្រូវប៉ះទាំងខ្មែរអ្នកមានអ្នកមធ្យមនិងអ្នកក្រសិប្បកម្មយួនមិនដែលជួយជនជាតិខ្មែរទេទីបំផុតខ្មែរខ្លះទៅជាទេសកលទៅនៅក្រៅប្រទេសឆ្នាំបាយទី5នៅពេលដែលយួនហូរចូលកាន់តែច្រើនជោគវាសនានៃការគ្រប់គ្រងរដ្ឋតាំងពីថ្នាក់ខ្ពស់រហូតដល់ថ្នាក់តូចត្រូវបានជំនួសជាបណ្ដាបណ្ដាដោយកូនយួនទៅអនាគតសូម្បីតែប្រធានភូមិក៏កូនខ្មែរពិបាកចាប់យកដែរពួរលេបក្បាលកងកែបបាត់ហើយតែខ្លួននឹងជើងកងកែបនៅតែមានសង្ឃឹមឈ្នះបានករណីមានការចូលរួមយ៉ាងសកម្មនិងពេញលេញពីពលរដ្ឋបន្ទាប់មកលោកកែមលេងបានបន្ថែមនៅរូបភាពមួយចំនួនដែលបង្ហាញពីនិកមជនយួនដែលចូលមករស់នៅដេះដាសនៅតាមតំបន់ជាច្រើនដែលលោកកែមលេងខ្លួនលោកបានធ្វើដំណើរត្រាច់ចោះទៅដល់ក្រុមហ៊ុននាំចេញអង្គរស្នើឲ្យរដ្ឋាភិបាលបោះទុនបន្តសង្គ្រោះដល់ការនាំចេញដែលកំពុងធ្លាក់ចុះលោកអ្នកនាងជាទីមេត្រីក្រឡេកមកឯព័ត៌មានសេដ្ឋកិច្ចពីគេហទំព័រអាស៊ីសេរីតកតងនឹងការធ្លាក់ចុះនៅក្នុងការនាំចេញអង្ករបានលើកឡើងឲ្យដឹងថារបាយការណ៍របស់លេខាធិការដ្ឋានច្រកចិញ្ចលតែមួយបង្ហាញថានៅក្នុងរយៈពេល5ខែដើមឆ្នាំ2016កម្ពុជានាំចេញអង្ករបានជាង23ម៉ឺនតោនប៉ុណ្ណោះគឺធ្លាក់បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2015កន្លងទៅទន្ទឹមគ្នានេះក្រុមហ៊ុននាំចេញអង្គរនិងអ្នកជំនាញកសិកម្មជំរុញឲ្យរដ្ឋាភិបាលត្រូវតែត្រៀមកញ្ចប់ទុនជាបន្ទាន់ដើម្បីសង្គ្រោះនិងទប់ស្កាត់ការធ្លាក់ចុះបរិមាណនាំចេញអង្គររបស់កម្ពុជា
ក្រុមហ៊ុននាំចេញអង្គរនិងអ្នកជំនាញកសិកម្មបានបង្ហាញក្តីបារម្ភជាថ្មីថាប្រសិនបើរដ្ឋាភិបាលគ្មានយន្តការទប់ស្កាត់វិបត្តិធ្លាក់ចុះបរិមាណនាំចេញអង្គរនោះទេកម្ពុជាមិនត្រឹមតែខ្វះស្បៀងផ្គត់ផ្គង់នៅក្នុងស្រុកប៉ុណ្ណោះទេវិស័យស្រូវអង្គរកម្ពុជាក៏មិនអាចគេចចេញពីការដួលរលំផងដែរទន្ទឹមគ្នានេះម្ចាស់ក្រុមហ៊ុននាំអង្គរចេញទៅកាន់ទីផ្សារអន្តរជាតិយល់ថាការត្រៀមកញ្ចប់ទុនទិញស្រូវស្តុកតុករបស់រដ្ឋាភិបាលគឺជាមធ្យោបាយសំស្របមួយនៅក្នុងការឆ្លើយតបនឹងការនាំចេញអង្គរនៅក្នុងឆ្នាំ2016នេះគេហទំព័រអេស៊ីស្រីដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតតាមរយៈការលើកឡើងរបស់ក្រុមហ៊ុននាំចេញអង្គរនិងអ្នកជំនាញកសិកម្មនៅពេលនេះធ្វើឡើងបន្ទាប់ពីរបាយការណ៍របស់លេខាធិការដ្ឋានច្រកចេញចូលតែមួយនៃក្រសួងកសិកម្មបង្ហាញថានៅក្នុងរយៈពេល5ខែដើមឆ្នាំ2016កម្ពុជានាំចេញអង្គរបានជាង23ម៉ឺនតោនរបាយការណ៍ដដែលឲ្យដឹងដែរថាប្រភេទអង្គរកម្ពុជាដែលនាំចេញទៅកាន់ទីផ្សារអន្តរជាតិនៅក្នុងរយៈពេល5ខែដើមឆ្នាំ2016នេះឈរលំដាប់លេខ1មានប្រភេទអង្គរផ្កាម្លិះនិងអង្គរផ្ការំដួលរបាយការណ៍នេះក៏បានបញ្ជាក់ទៀតថាគិតចាប់ពីខែមករាដល់ខែឧសភាឆ្នាំ2016កម្ពុជាបាននាំចេញអង្គរទៅកាន់បរទេសបានជាង23ម៉ឺនតោន234,328 តោនធ្លាក់ចុះ 3.7% បើធៀបនឹង5ខែដំបូងឆ្នាំ2015ដែលមានចំនួនជាង 243,025 តោនរបាយការណ៍បង្ហាញពីបរិមាណនាំចេញអង្គរនេះគឺបង្ហាញថាបរិមាណនៃការនាំចេញអង្គររបស់កម្ពុជានៅតែធ្លាក់ចុះគួរឲ្យបារម្ភនិងនៅតែមានគម្លាតឆ្ងាយនៅឡើយពីទិសដៅដែលរដ្ឋាភិបាលកម្ពុជាបានដាក់ផែនការនាំចេញអង្គរទៅកាន់ទីផ្សារអន្តរជាតិឲ្យបាន1លានតោននៅក្នុង1ឆ្នាំករណីនេះម្ចាស់រោងម៉ាស៊ីនកិនស្រូវនឹងជាអគ្គនាយកក្រុមហ៊ុន Emerald Rice Cambodia Co Ltd ដែលជាក្រុមហ៊ុននាំចេញអង្ករធំមួយនៅកម្ពុជាលោកសុងសារ៉ុនឲ្យដឹងថាមូលហេតុដែលបណ្ដាលឲ្យការនាំចេញអង្កររបស់កម្ពុជាដើមឆ្នាំ2016ធ្លាក់ចុះមកពីកង្វះទុនបន្ទាន់ដើម្បីទិញស្រូវពីកសិករស្តុកតុកនិងការគំរាមកំហែងពីឥទ្ធិពលគ្រោះរាំងស្ងួតដែលជំរុញឲ្យដំណើរការផលិតកម្មកសិកម្មមានភាពយឺតយ៉ាវនិងធ្លាក់ចុះលោកបន្តថាប្រសិនជាគ្មានការគិតគូរឲ្យបានទាន់ពេលវេលានោះទេការធ្លាក់ចុះបរិមាណនាំចេញអង្ករនេះវាមិនត្រឹមតែបន្តគំរាមកំហែងដល់ការរីកលូតលាស់វិស័យកសិកម្មប៉ុណ្ណោះទេវាក៏គំរាមកំហែងដល់ទីផ្សារស្រូវកសិករនិងសេដ្ឋកិច្ចជាតិខ្លាំងផងដែរលោកគិតថាបើសិនយើងគ្មានការទប់ទល់និងវិធានការបន្តណាមួយទៀតយើងនឹងបន្តនាំចេញអង្ករធ្លាក់ចុះទៀតនៅរង្វង់3ទៅ4ខែខាងមុខនេះទន្ទឹមគ្នានេះលោកសុងសារ៉ុនបញ្ជាក់ទៀតថាជំរុញឲ្យរដ្ឋាភិបាលត្រូវត្រៀមកញ្ចប់ទុនទិញស្រូវស្តុកទុកជាបន្ទាន់ដើម្បីដោះស្រាយការថយចុះបរិមាណនាំចេញអង្ករបានទាន់ពេលវេលានៅប៉ុន្មានខែខាងមុខនេះអំឡុងរដូវប្រមូលផលស្រូវកសិករទន្ទឹមនឹងការលើកឡើងនេះតំណាងសហគមន៍កសិករលោកសឹមរំយល់ថាដើម្បីកុំឲ្យការនាំចេញអង្ករកម្ពុជាបន្តធ្លាក់ចុះរដ្ឋាភិបាលត្រូវដោះស្រាយឲ្យបានឆាប់រហ័សរាល់ឧបសគ្គនៅក្នុងវិស័យកសិកម្មសំខាន់គឺកង្វះទុនកង្វះទឹកនិងកង្វះទីផ្សារដែលជាកត្តារាំងស្ទះដល់ដំណើរការផលិតកម្មពិសេសជំរុញឲ្យគ្រួសារកសិករនៅកម្ពុជាកាន់តែក្រីក្រទន្ទឹមគ្នានេះក្រសួងពាណិជ្ជកម្មក៏បានប្រកាសកាលបរិច្ឆេទសម្រាប់ការបោះឆ្នោតជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំសហព័ន្ធស្រូវអង្ករកម្ពុជាដែលការបោះឆ្នោតសម្រាប់អាណត្តិទី2និងមហាសន្និបាតលើកទី2នឹងប្រព្រឹត្តទៅនៅថ្ងៃដើមខែកក្កដាឆ្នាំ2016ខាងមុខដើម្បីបន្តបេសកកម្មលើកកម្ពស់វិស័យស្រូវអង្ករនៅកម្ពុជាផងដែរ
យ៉ាងណាក្រុមហ៊ុននាំអង្គរចេញទៅកាន់ទីផ្សារអន្តរជាតិយល់ថាភ្លាមភ្លាមនេះរដ្ឋាភិបាលត្រូវតែហ៊ានបោះទុនប្រមាណជាង30លានដុល្លារសម្រាប់ដោះស្រាយបញ្ហាប្រឈមដល់ការនាំចេញអង្គររយៈពេលខ្លីជាបន្ទាន់ហើយរដ្ឋាភិបាលក៏ត្រូវបោះទុនប្រមាណជាង300លានដុល្លារសហរដ្ឋអាមេរិកបន្ថែមទៀតដើម្បីសម្រេចដល់ការនាំចេញអង្គរនៅក្នុងរយៈពេលវែងជប៉ុនបញ្ចេញប្រតិកម្មប្រឆាំងវត្តមាននាវាចិនក្បែរទីប្រជុំកោះកំពុងមានចំនួនងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE បានចុះផ្សាយឲ្យដឹងថានៅថ្ងៃប្រហ័សទី9មិថុនាម្សិលមិញនេះប្រទេសជប៉ុនបានប្រកាសឲ្យដឹងពីវត្តមាននាវាចម្បាំងចិននៅក្នុងដែនទឹកក្បែរទីប្រជុំកោះសេនកាគុនាវេលារំលងអាធ្រាត្រយប់ថ្ងៃពុធទី8មិថុនាឆ្លងចូលថ្ងៃប្រហ័សម្សិលមិញនេះប្រតិកម្មភ្លាមភ្លាមជប៉ុនបានកោះហើយឯកអគ្គរដ្ឋទូតចិនប្រចាំក្រុងតូក្យូមកសួរនាំនឹងសម្ដែងការតវ៉ាប្រឆាំងសូមជម្រាបជូនថាបច្ចុប្បន្នទីប្រជុំកោះសិនកាគុស្ថិតនៅក្រោមការកាន់កាប់របស់ជប៉ុនតែចិនបានចេញមុខទៀមទាត់ជារបស់ខ្លួនដែលដាក់ឈ្មោះថាឌីយ៉ាយូគឺតាមរយៈសេចក្តីជូនដំណឹងមួយរបស់ក្រសួងការបរទេសដែលជប៉ុនបានបញ្ចេញប្រតិកម្មប្រឆាំងទៅនឹងវត្តមាននាវាតបជើងទឹកចិននៅក្នុងដែនទឹកក្បែរទីប្រជុំកោះសិនកាគុចំណែកក្រសួងការពារជាតិជប៉ុនបានប្រកាសបណ្ដឹងពីភិនភាររបស់នាវាចម្បាំងដែលជាប្រភេទនាវាដែលមានទម្ងន់3963តោននិងជានាវាពិឃាតជប៉ុនជាអ្នកចាប់បានវត្តមាននាវាចិននោះនៅវេលារំលងអាធ្រាត្រយប់ថ្ងៃពុធទី8មិថុនាឆ្លងចូលថ្ងៃប្រហ័សម្សិលមិញនេះគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFE ដដែលនេះបានបង្ហាញឲ្យដឹងបន្ថែមទៀតនៅក្នុងសន្និសីទកាសែតប្រចាំថ្ងៃនាថ្ងៃម្សិលមិញអ្នកនាំពាក្យរដ្ឋាភិបាលលោកស៊ូហ្គាបានថ្លែងថាការដែលចិនបានបញ្ជូននាវាតបជើងទឹកជាលើកទី1មកក្នុងដែនទឹកក្បែរទីប្រជុំកោះសិនកាគូរបស់ជប៉ុនពេលនេះគឺជាទង្វើមួយដែលបង្ហាញពីចេតនារបស់ចិនចង់បង្កឲ្យមានភាពតានតឹងនិងថាជប៉ុនមានការប្រយុទ្ធបារម្ភជាពន់ពេកសូមជម្រាបជូនថាទោះបីជាទីប្រជុំកោះសិនកាគូស្ថិតនៅក្រោមការគ្រប់គ្រងរបស់ជប៉ុនក៏ដោយក៏ចិនតែងតែចេញទៀមទាត់ជារបស់ខ្លួនដែលដាក់ឈ្មោះជាភាសាចិនថាឌីយ៉ាយូភាពតានតឹងរវាងតូក្យូនិងប៉េកាំងបានឡើងដល់កម្រិតខ្ពស់នាខែកញ្ញាឆ្នាំ2012នៅពេលដែលជប៉ុនបានដាក់កោះមួយចំនួនជាសម្បត្តិរបស់រដ្ឋកន្លងមកក៏ធ្លាប់មានវត្តមាននាវាចិននៅក្នុងដែនទឹកក្បែរទីប្រជុំកោះសិនកាគូដែរតែបើផ្អែកតាមរដ្ឋាភិបាលជប៉ុននិងមជ្ឈបាយខុសណាមហាជនជប៉ុននេះជាលើកទី1ដែលចិនបានបញ្ជូននាវាតបជើងទឹករបស់ខ្លួនទៅកាន់ទីនោះហេតុការថ្មីនេះត្រូវបានក្រសួងការបរទេសជប៉ុនក៏ឲ្យឯកអគ្គរដ្ឋទូតចិនប្រចាំក្រុងតូក្យូឲ្យចូលជួបនៅវេលាម៉ោង2ទៀបភ្លឺដើម្បីធ្វើការពន្យល់និងតវ៉ាប្រឆាំងព្រមទាំងសូមឲ្យនាវាចិននោះចាក់ចិញ្ចៀនបន្ទាន់រីឯលោករដ្ឋមន្ត្រីការពារជាតិជប៉ុនដែលកំពុងបំពេញទស្សនកិច្ចក្នុងប្រទេសថៃបានបញ្ចេញប្រតិកម្មថាជប៉ុននឹងបន្តដោះស្រាយបញ្ហានេះដោយសន្តិវិធីដើម្បីជៀសវាងការប៉ះទង្គិចគ្នាផ្លូវអាវុធទីបំផុតនៅវេលាម៉ោង 3:10 នាទីព្រឹកថ្ងៃម្សិលមិញនេះនាវាចិនបានចាក់ចេញពីដែនទឹកក្បែរទីប្រជុំកោះសិនកាគូតែទន្ទឹមគ្នានេះក៏ស្រាប់តែឃើញវត្តមាននាវាយោធារុស្ស៊ីចំនួន3គ្រឿងនៅក្នុងតំបន់អ្នកនាំពាក្យរដ្ឋាភិបាលជប៉ុនលោកស៊ូហ្គាបានបញ្ជាក់ថាជប៉ុនកំពុងស៊ើបអង្កេតករណីចង់ដឹងថាតើវត្តមាននាវាយោធារុស្ស៊ីទាំង3នោះមានជាប់ពាក់ព័ន្ធទៅនឹងនាវាចិនឬអត់និងថាជប៉ុនមិនសូវបារម្ភទេព្រោះរុស្ស៊ីគ្មានជាប់ចំនួនជាមួយនឹងជប៉ុនតាក់ទងទៅនឹងទីប្រជុំកោះសិនកាគូទេលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរស់មារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា